បាទ OK សួស្តីបងប្អូនយើងបាទទើបកាត់មកថ្មីថ្មីក្តៅក្តៅមួយគ្រឿងទៀតហើយបាទប្រភេទឡានស្អាតផ្លាកលេខ AI បាទផ្លាកលេខពីអសងប៉ុណ្ណាបាទប្រភេទឡានស្អាតសាច់ដែរលំជុំទាំងណាមស៊ីនមកជុំបាទសាច់ដែរដែលត្រប់ភ្លើងទេប៉ុណ្ណាបាទសាច់ដែរដែលត្រប់ភ្លើងទេbody ស៊ីនមកជុំបាទហ្នឹងហើយឯកសារគ្រប់សិនតិចលងាបាទកង់អីថ្មីថ្មីបាទក្លុកកលៀននេះស្អាតខ្ចីញ៉ាញ់ហ្នឹងប៉ុណ្ណាបាទក្លុកកលៀននេះស្អាតខ្ចីញ៉ាញ់បាទជាមួយនឹង98របស់យើងនេះដែរបាទអត់មានទាស់ចិត្តទេបាទទាស់តលុយទេបាទរឿងខុសឡានមិនខុសទេខ្លាចតែខុសតលុយទេបាទប្រភេទឡានស្អាតហ្នឹងប៉ុណ្ណាបាទប្រភេទឡានស្អាតហ្នឹងហើយទស្សនាមកជុំវិលជុំវិលចុះវិលឡើងបាទធានាឡានស្អាតអោយតោះចិត្តទេប៉ុណ្ណាបាទជាមួយនឹងឡានរបស់យើងនេះបាទនេះមកមើលមកទស្សនាទាំងអស់ super ហ្នឹងហើយ super ពីអីប្រភេទឡានស្អាតហ្នឹងប៉ុណ្ណាបាទប្រភេទឡានស្អាតហ្នឹងហើយបងប្អូនដែលចង់បានបាទប្រភេទឡានស្អាតស្អាតសាច់ដែកហ្នឹងហើយកុំភ្លេចជាមួយនឹង12កៅអីរបស់យើងនេះបាទកុំភ្លេចជាមួយ12កៅអីរបស់យើងនេះបាទធានាឡានស្អាតជូនសាច់ដែកលាស់មកជុំបងប្អូនណាបាទអត់មានខកចិត្តទេបាទជាមួយនឹងឡានរបស់យើងនេះបាទភ្លឹងតែម្ដងបាទអីគឺស្អាតខ្ចីញញបាទបាទស្អាតខ្ចីញញបាទកង់អីថ្មីថ្មីអត់ពុកសាច់ដែកមកជុំបងប្អូនណាបាទស្អាតតែម្ដងហ្នឹងហើយសាច់ដែកលាស់មកជុំបាទមើលរៀងមើលរោហើយទៅហ្នឹងហើយបាទ super មុនយើងបាទ super បាទតម្លៃរៀងថ្លៃបន្តិចតែទទួលបានឡានស៊ីនបាទទទួលឡានបានឡានសនំបាទសនំឃ្លាំងបាទហ្នឹងហើយកែងនេះ MM បងប្អូនណាបាទកែងនេះស្អាតស្អាតបាទកែងនៅស្អាតស្អាតហ្នឹងហើយទិញទៅប្រើតែម្ដងជាមួយនឹងឡានរបស់យើងនេះបាទតម្លៃក៏មហាសែនសមដែរបាទតម្លៃវាបាទតែគ្រាន់សាច់ដៃវិញស៊ីនមកជុំបាញ់និយាយទេបាទបងប្អូនណាបាទអត់មានបៀកកាវមកប៉ាច់ទេបាទនេះបាទបាទស្អាតម៉ាស៊ីនស្អាតហ្នឹងហើយធានាជូនបងប្អូនណាឥឡូវយើងមកឆេម៉ាស៊ីនស្ដាប់ទាំងអស់គ្នាបាទហ្នឹងហើយក្លុកកលៀននេះស្អាតភ្លឹងតែម្ដងបងប្អូនណាបាទអែមក្តៅពីរដងសិនមិនក្តៅម្ដងហ្នឹងហើយបាទចាំតិចបាទហើយក្តៅពីរដងមិនយើងក្តៅតែម្ដងវាឆេះក្លុកកលៀននេះស្អាតបងប្អូនណាបាទក្លុកកលៀននេះស្អាតតែម្ដងជាមួយនឹងឡានរបស់យើងនេះបាទប្រភេទឡានស្អាតបាទទៅទិញទៅបាទយកប្រើប្រាស់តែម្ដងណាទៅទិញទៅយកទៅប្រើប្រាស់តែម្ដងចាំតិចបងប្អូនណាបាទបើកក្របសិនមើលសិនបាទសិនធានាមកអែមហើយសិនបាទសិនស្អាតក្លុកកលៀននេះស្អាតបាទសិនមានហើយមានហើយទេណាបាទធានាជូនបាទហើយទិញទៅបាទយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះបាទក្លុកកលៀននេះស្អាតខ្ចីញញបាទខ្ចីបុកមានបុកមានប៉ះទេបាទសម្រាប់បងប្អូនបាទចង់បានពេលឡានស្អាតស្អាតទេអាចតាក់ទងបានបងប្អូនយើងបាទតម្លៃគឺធូរមែនតើហើយតម្លៃគឺធូរមែនតើបងប្អូនណាចង់បានទេអាចតាក់ទងបានអរគុណបាទ។